Scoopy 026ថ្មីកេះពុកម៉ែបងប្អូនបានមកដល់ហាងម៉ូតូប្រណិតហើយគឺថារូបរាងអីមិនខុសគ្នាប្រហែលទេពុកម៉ែបងប្អូនពី Scoopy 025កម្មអីនៅពណ៌ខ្មៅដដែលខ្មៅគឺនៅខ្មៅសាទីនដដែលពុកម៉ែបងប្អូនខ្មៅក្រឹមដដែលគ្រាន់ថាមានកន្លែងមួយចំនួនដូចជាមានលេជាមួយនឹងពណ៌ក្រហមពុកម៉ែបងប្អូនដូចអាវអញ្ចឹងណាស្អាតម្យ៉ាងដែរតែពុកម៉ែបងប្អូនឥឡូវពុកម៉ែបងប្អូនមកមើលមកជុំជាមួយខ្ញុំសិនថារូបរាងអេមប៉ុណ្ណាព្រោះអីទើបបញ្ចេញក្តៅក្តៅទេពុកម៉ែបងប្អូនបាទគឺថាខាងក្រោយគឺមានឡាយដូចគ្នានៅប្រឡោះ smart key អីគឺមានឡាយក្រហមដូចគ្នាពុកម៉ែបងប្អូនមួយយ៉ាងម្នាក់ទេជាមួយនឹង025មិនខុសគ្នាប្រហែលទេគ្រាន់ថាកន្លែងបិទបើកភ្លើងគឺអត់មានទេពុកម៉ែបងប្អូនកន្លែងបិទបើកភ្លើងគឺលែងមានហើយសម្រាប់ Scoopy 026ពុកម៉ែបងប្អូនហើយសម្រាប់ model នេះដែរបើសិនតែពុកម៉ែបងប្អូនចង់បងរំលោះក៏បានចង់ជាទិញជាលុយសុទ្ធក៏បានវាយដូក៏បានជាមួយនឹងហាងម៉ូតូប្រណិតគឺយើងមានសេវាកម្មគ្រប់លក្ខខណ្ឌជូនពុកម៉ែបងប្អូនព័ត៌មានបន្ថែមពុកម៉ែបងប្អូនអាច chat ចូល page ក៏បានឬក៏ call តាមលេខទូរស័ព្ទខាងលើ។